កុំមើលមុខអញអាចោឯងថោកទៀតហ่ะជួយឯងនិយាយដែលមែនហ่ะឲ្យបាសឲ្យនឹងនិយាយច្រើនទៀតអាសាំអាតប៉ែ ឲ្យអាច្រូច អាយ៉ាកវ៉ាន់ញឹមប្រហែលជាញឹមដាក់អញហើយមើលទៅអូគ្រូណាគ្រូណីអីបើផ្លោកខយគ្នាសុំទោសទៅទៅបកែបកានវាបកាយកស្អីកវ៉ាន់កវ៉ាន់នេះកុំបខំបងកវ៉ាន់ ឈួតឯង ណាគេប្រហែលប្រហែលមុខអុយអូសុកពិសីខែណាទៅឈៀងណាចៅមកយកមុខតាវិញ តាតាឯងមើលខ្ញុំលែងស្គាល់ហើយខ្ញុំសុភាចៅតាឯង ទេខ្ញុំមានចៅស្រីមកណានេះចៅស្រីខ្ញុំអេជុំក្រុមឆែបអបស្គុនកញ្ញា តាអើយតាឯងវេកដល់ដែរខ្ញុំនិយាយតាឯងណា ទេខ្ញុំមានយាយមកពីណាហ៊ីមីងហេមីងតាណាមីង តាអើយតាគុំយ៉ាងមកវិញខ្ញុំបើសិនយកមកខ្ញុំនៅតាមិនទៅជាចឹងទេ ហើយយកមីងមីឯងតាណាចុះបានបាត់តាម៉ែអាផ្លោអើយជុំណាគេនឹងវៃអូថេណាអាយដលហើយផ្ទះខ្ញុំអាហ្នឹងមកស្តារាចុងវៃ អឺតាអើយតាតាជើបទេតាឯងវេកអស់ហើយ ជើបណាមនាងជុំក្មេងបាយថ្នាំហើយជួលអស់ថ្មិញមកអលីហ្នឹងជុំសុភាតែឯងដល់ថ្នាក់ហ្នឹង ចប់ហើយតាយប់មិញគាត់ភ្លឹងឆក់ឥឡូវធ្វើឲ្យគាត់វែងទៅវែងទៅ មើលដាក់បតមើលអាយដលអាបតចៅឥឡូវដូចដែលឃើញចេញបតថ្មីអានេះដូចមកតោនម្នាក់ឯងចឹងអត់អីចៅចតាសូចទឹកឲ្យអានេះផែខុសគូខៅពុកជុំរ៉ាប៊ី ចប់ហើយចាចប់ហើយតាឥឡូវគាត់វែងលែងស្គាល់ពួកយើងអស់ហើយ ចាក់ចាញ់ស្នេហ៍ស្រី អឺស្កែ អញហើយមានរឿងអីចាឆាប់ ឯងថោកទៀតហ่ะចឹងមិនបាសអញខ្ញុំអត់ដឹងផងសុកសុកឃើញបាននៅផ្ទះខ្ញុំប្រហែលអាជ្រូចលួចមកដឹង អីខ្ញុំមិនដឹងអីផងឯងឃើញម្ចាស់គេមកទួនេះ ឃើញអញថាចោលចោលមែនអត់ធំបាញ់ភ្លាមបើចង់រួចខ្លួនចូលនិយាយច្រើនម៉ែអូនណាបើថាបើឯងណែយកវិញអូ មិនចំណេញអត់ឯងខ្ញុំសួរចំណេញអត់គេដៀលតាកំណត់ទៀតណា ហើយជួយឯងនិយាយច្រើនទៅអីបើគេតាមតគេយកវិញទៅបោះគេនៅបោះគេហ្នឹងកុំមើលមុខអញអាចោឯងថោកទៀតហ่ะជួយឯងនិយាយដែលមែនហ่ะឲ្យបាសឲ្យនឹងនិយាយច្រើនទៀតអាសាំអាតប៉ែ ឲ្យអាច្រូច យ៉ាកិច្ចផុតហែងវីបែរជាគាត់កូនសិស្សចិនឡងឯងមើលទៅអោនឯងគិតរឿងជួស្រែរឿងអត់ប្រយោជន៍តួអញអាចឆ្កែហេងអាយ៉ាកវ៉ាន់ញឹមប្រហែលជាញឹមដាក់អញហើយមើលទៅ អូយហើយ ចុះអញខ្ញុំធ្វើអីក៏វ៉ាន់គេបានឆ្លាញ់យើងហងហ្នឹងឬមួយអាហ្នឹងគេហៅស្នេហាហើយតណាបងក្តាប់ អូនក៏វ៉ាន់ហេអូនឯងមកអង្គុយហ្នឹងម្នាក់អីអូនឯងខ្លាចប្រមាថប្រមងចាប់ឯង ប្រមាថប្រមងខ្ញុំមកខ្លាចទេខ្ញុំខ្លាចតែបងឯង ឈប់សិនក៏វ៉ាន់ហើយណៃខ្លាចបងធ្វើអីបងមិនប្រមាថប្រមងណា ជាផ្លូវមកបងក្តាប់ ក៏វ៉ាន់ លេង ក៏វ៉ាន់ ថាលេង បងស្រឡាញ់ក៏វ៉ាន់យូរហើយ អូយខ្ញុំអត់ស្រឡាញ់ទេ អូនក៏វ៉ាន់ ថាលេង ក៏វ៉ាន់បងសុំស្រឡាញ់អនឯងតាមសម្រួលអូនឯងកុំបង្ខំបង ទេថាអត់ទេ ក៏វ៉ាន់ លេងខ្ញុំ ក៏វ៉ាន់ មើលទេបងក្តាប់ ក៏វ៉ាន់ លេងខ្ញុំ ក៏វ៉ាន់អូនឯងកុំបង្ខំបងក៏វ៉ាន់ ឈួតទេ អូគ្រូណាគ្រូណីអីបើផ្លោកខយគ្នាសុំទោសទៅទៅបកែបកានវាបកែយកស្អីបើវាវិញចង់ងាប់អីហ្នឹងនោះនោះនោះជីវិតហាចៅអញវ៉ាន់ដាតាចៅច្បាស់នេះពុកមួតតាខ្ញុំអត់ជឿណាតាមិនទៅជាវ៉ាន់ដាវិញថាមិនកុហកតាទេចៅឯងនឹងវ៉ាន់ដាហើយនោះថេណាអត់អីទេតានិយាយហើយហើយខ្មោចធ្វើទេតាក៏ដល់តាថាខ្មោចធ្វើយកមិញភ្លើងឆក់គាត់កៃលោឆក់ឲ្យគាត់វិញថែមអាហ្នឹងហើយខ្មោចធ្វើខ្មោចចូលក្នុងព្រីភ្លើងឆក់មកនេះអាយដល់គិតរឿងខ្មោចធ្វើគិតរឿងបត់ថ្មីការចេញទៀតចប់ហើយកញ្ឆឹបអើយតែឯងនេះចប់ហើយសភាតាឡូវគាត់វិញដល់ថ្នាក់នឹងផងឯង តាំងព្រឹកមកបងអើយព្រលឹមឡើងគាត់លែងស្គាល់ពួកខ្ញុំអស់ហើយ គួរសោកស្ដាយសភាមិនគួរណាមានរឿងបែបហ្នឹង ខំមកវិញខ្ញុំបើខ្ញុំមិនទៅតាក៏មានរឿងចឹងដែរ សភាកុំបន្ទោសខ្លួនឯងឯងបើចង់បន្ទោសបន្ទោសខ្ញុំពួកខ្ញុំជាអ្នកបបួលសភាតោ កុំបន្ទោសគ្នាអីអូនអើយគ្រប់យ៉ាងមកពីប្តីបងហ្នឹង មិនដឹងថាថ្ងៃមុខគាត់ទៅជាមកជាបងបើឡើយគាត់វិញលែងស្គាល់ពួកខ្ញុំអស់ហើយហ្នឹង សភាកុំពិបាកចិត្តអីទោះបីជាមានរឿងអីក៏ដោយបងនឹងនៅក្បែរសភាជានិច្ច ខ្ញុំអរគុណឯងបងចនដែលតែងតែនៅក្បែរខ្ញុំ ចៅឯងអាយដល់តាសភាកុំបារម្ភពេកអី ម៉ែបាយឆ្អិនឯងតោះទៅហូបបាយ អឺរៀបចំបាយកូនហើយហៅឪហៅប្អូនហូបបាយមុនណាណា អើបើចឹងតាទៅណាទៅទៀតខ្មោចចេញហើយបើអញ្ចឹងខ្ញុំទៅសិនណាសុភាយាយចេះឆាប់តាខ្ញុំទៅសិនណាហើយចុះម៉ែអត់មកស៊ីបាយទេ ម៉ែគាត់ថាហូបមុនណាអូ ទៅហៅម៉ែឲ្យមកស៊ីបាយថ្មនោះធ្វើស្អីទៀតមិនចារអាមួយមីឡាហ្នឹងឯង អាម៉េចបើអត់ឯងបាយអត់កើតទេ តោអង្គុយហ្នឹងវិញមិនភងញ៉ាមួយហ្នឹងមែន ឯងមិននិយាយអញ្ចឹងខ្ញុំតែមើលតាតាគាត់វេខ្លាំងភាសាតែឯងហ្នឹង មកវិញខ្ញុំវិញកុំតែខ្ញុំជួយតួណាកុំឲ្យតាភ្លើងឆក់ស្លាប់បាត់ហើយយូរទៅមកដល់សារឯងវិញ គ្រប់យ៉ាងវាមកពីឯងណាបើលួចបាសគេមកវាចង្រៃហ្នឹង អេគ្រប់យ៉ាងមកពីអញ អមទៀតហើយ ឯងខ្លាំងខ្លាំងមកតែរឿងចឹងចឹង អញខ្លាំងចឹងតាណាឌៀមដើមអញបោកទាំងអស់ អូខ្ញុំសុំមកឈប់តែចឹងបានអស់ កុំមកទៅផ្នែកទៅសម្បោមើលអញ ឯងចានបាយមានតែប៉ុណ្្នឹងណា បើឯងខឹងបងខឹងបងកូនមានអីដាក់បាយហូប ស្អែកបើអត់មានចានស៊ីទៅដាក់ត្រឡោកស៊ីអញប្រាប់ថាកុំឲ្យឌឺនេះអញឯងប្រាប់ថាកុំឲ្យឌឺតាឌឺចឹង បងសនហើយតាកំពុងតែធ្ងន់ណាហើយបងឯងចឹងទៀត តើវិញសុភាតើមើលតាតាមវែកបែកអាចពេញខែឡើយ សូភីអមនេះទៅវិញអូនធីតារើបែកចានចោលកូនកុំឲ្យមុតដៃមុតជើង ចាម៉ែ បងថៃនៅហូបបានតា អត់កើតទេអូនអីថៃផ្លាក់ដៃអស់ហើយ តែខ្ញុំហៅបងខ្ញុំហៅបាយ អត់អីអូននៅហូបបានមកជាហៀងតានេះអូនហូបបងបេះសាច់ឲ្យហើយអី ឆ្ងាញ់ណាស់បង ហូបឲ្យអស់អូនចាំងូតទឹកដេក សុភាចឹងបងតណាហើយបើសុភាមានកាយយប់លុបអីទេប្រាប់បងណាបងមកដល់ភ្លាម ចាអរគុណបងចនតើខ្ញុំគួរប្រាប់បងឈៀងអត់ណោះ វ៉ាន់វ៉ាន់បងស្លាញ់អូន លែងខ្ញុំមកក្រាប វ៉ាន់កុំខំបង អត់ទេហាលែងខ្ញុំលែងខ្ញុំតើខ្ញុំគួរគិតមកជឿមានតែលាក់ទុកសិនបើខ្ញុំភៀវច្បាស់ជាមានរឿងធំហើយ ហើយកាត់អីក៏វ៉ាន់ អឺអត់មានរឿងអីហឹងបង ក៏វ៉ាន់ឯងប្អូនបងឯងមានរឿងអីស្មានលាក់បងចិត្តមែនបងសួរថាឯងមានរឿងអីឲ្យប្រាប់បងមើល អឺ អឺមិនក៏វ៉ាន់ យប់មិញបងកដាមគាត់ចាប់ដៃខ្ញុំហើយគាត់រត់ថាបខ្ញុំ ហើយមានរឿងថ្នាក់ហ្នឹងឯងថ្មើតែប្រាប់បងហើយចុះភ្លាមភ្លាមវាក៏មិនប្រាប់ បងឈៀងគុំសាច់លឺពេកខ្មាស់គេខ្ញុំខ្លាចប្រាប់បងឯងទៅមានរឿងធំ ហើយវាមិនបានថើបនៅ ណៅ ក៏វ៉ាន់ អត់ទេ ខំបងបងនឹងយកឯងប្រពន្ធបងអត់ទាន់តែបានក៏វ៉ាន់ក៏វ៉ាន់អូអូអូយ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 ូបែបងបែបែ តែនោះខ្ញុំក៏ហត់មកផ្ទះហើយអត់ហ៊ានប្រាប់បងឯង អានេះវាធ្វើចឹងហ៎ដូចជាមើងងាយបងពេកហើយ ឈប់សិនបងឈៀងបងឯងផឹងតរឿងគេមែន មកអាកូនចោលមកទៀតមកអាកូនទូរយោអញថាប៉ុណ្ណឹងនៅស្អីដល់អញទៀតហើយមានអីលាក់បាំងអញមែន នេះម៉ែពូតផ្ទុះព្រីនពិសាម៉ែ ហែងឆ្លាតហែងដូចអោហែងចឹងរហ័សដូចឆិនឡុងពោតផ្ទុះព្រីនរសជាតិគ្រឿងសមុទ្រ ខ្ញុំនឹងតែម៉ែចូលចិត្តភ្លួម៉ែស្រួយឆ្ងាញ់ណា ហឹមតំណងដល់អាឆ្លោញណាហឹមពោតផ្ទុះព្រីនរសជាតិគ្រឿងសមុទ្រនេះឆ្ងាញ់មែន សំខាន់ណាស់ស្រួយឆ្ងាញ់ញ៉ាំជក់មាត់ម៉ែញ៉ាំហើយចង់ញ៉ាំទៀត ហែងយូរអត់ព្រមទិញផ្ញើម៉ែអត់ដឹងតែម៉ែចូលចិត្តហើយចុះមិនបានមានមួយផ្ទុះមួយផ្ទុះចឹងអាឆ្លោញ គេធ្វើចឹងដើម្បីមានពីររសជាតិម៉ែដើម្បីកុំឲ្យអ្នកហូបមានអារម្មណ៍ថាទលាន់ អូអ្នកផលិតគេគិតគូរដល់ណោះសំខាន់ឆ្ងាញ់ហើយហូបទៅអត់មានអារម្មណ៍ថាទលាន់ទេ ពោតផ្ទុះព្រីនណាគេលាបបន្ថែមជាមួយគ្រឿងសមុទ្រចឹងមកយើងហូបទៅមានអារម្មណ៍ថាឆ្ងាញ់ហ្នឹងម៉ែ អឺចាំទិញពោផ្ទុះព្រីណាឲ្យម៉ែមកកេះមកកូន បាទម៉ែចាំទិញឲ្យម៉ែឯងមកកេះហើយអូនសុភាមកកេះ អាឆ្លោញអាកូនចង្រៃអាហេតុតភ្លេចវាទៀតទេ សុំទោសម៉ែអារឿងស្រីនេះមួយខ្ញុំអាចភ្លេចបានងាយងាយ មកអាហែងភ្លេចបានទេ ចាប់ពីស្អែកទៅហើយរើកៅអៅទៅនៅផ្ទះតាមវិញហ្នឹង អរគុណម៉ែកូនមិនកំសាទេកូនធ្វើអ្វីគ្រប់យ៉ាងដើម្បីម៉ែ យេឌឺអញទៀត អូអូអូមើលបងមើលថោដាបងសុំមើលតិចមើលអាងាប់នេះមកចង់មើលបកអញវាបិចពួយចង់លេងគ្នាអីអានេះវាឈួតវាចង់មើលបោះខ្ញុំហើយចុះឯងធូស្អីបាត់ដើរខ្ជឹកខ្ជឹកបើព្រឹកហើយអូអត់មានអីអូអត់មកឯធ្វើអីបងណាញអយហើយមានរឿងអីមែងជាងកាន់ត្វងក្តីមកហ្នឹងអញសួរថាយប់មិនឲ្យធ្វើអីបងអញហេឈៀងចិត្តជាជាបងនិយាយគ្នាសិនអេហើយចូលមានរឿងអីអាឈៀងឯងធ្វើអញ្ចឹងដូចមើលងាយអញអញ្ចឹងហេថតឲ្យជាប់អូប្តឹងវាមួយអូហេថតវីដេអូអាប៊ីហេវាយបងវាយមើលពេលដែលបងឯងជាប់គុកខ្ញុំមិនដឹងថាប្អូនថ្លៃបងឯងហើយ ឯងជួយមានរឿងអីមិនបងយើងគ្នាតាមស្រួលចាំបាច់មានទវងមានអីដល់អាឈៀងកូនម៉ែឯងនេះវាចាប់ថើប្អូនខ្ញុំហើយវាមែនអីអាក្តាប់មានណាអូខ្ញុំខលលេងសើចមើលកវ៉ាន់សោះហ្នឹងហែងក៏អត់ឬខ្លួនដែរហើយចាំមើលអញប្តឹងឲ្យវាប្តឹងហ៎បងហើយចាំយើងប្តឹងវាវិញមិនដឹងជាងចង់ប្តឹងខ្ញុំទៀតអត់មិនមកឯងផុស Facebook ខ្មាស់គេមួយសិនណាប៊ីហើយចាំប្តឹងតាមក្រោយ ខ្ញុំមានផុសតាងបងឯងអត់មានផុសតាងទេ អត់អីពួកនេះចាំអូមដែរដល់វាតែថ្ងៃក្រោយកុំធ្វើអញ្ចឹងមានរឿងអីនិយាយគ្នាតាមសម្រួលនេះអូមអាចប្តឹងបានពីបត់ប៉ុនប៉ងព្រោះអីមកវាយកូនអូមដល់ផ្ទះនេះម៉េចស្ដាប់បាននោះអាបងថ្លៃឬក៏ចង់ឲ្យខ្ញុំណែនាំបន្ថែមថ្ងៃក្រោយបើមានរឿងអីចិត្តឲ្យតែចិត្តជាអាបងថ្លៃហើយចាំមកក្តាប់កុំឲ្យមានលើកទី2ឲ្យសោះសំបីតែប៉ះតសាយសក់ឯងស្អីហ่ะឯងសាកមើលដឹង